ងាយៗត្រឹមតែ 5 នាទីប៉ុណ្ណោះទេបងប្អូនបងប្អូននឹងទទួលបានមុខម្ហូបដ៏ឈ្ងុយឆ្ងាញ់មួយមុខនោះគឺក្តាមអប់មីសួរអញ្ចឹងដល់ធ្វើជាមួយនឹងខ្ញុំទាំងអស់គ្នាចំពោះការធ្វើក្តាមអប់មីសួរថ្ងៃនេះខ្ញុំប្រើក្តាមថ្មហើយបងប្អូនអាចប្រើក្តាមសេះក៏បានក៏តាមចំណង់ចំណូលចិត្តដល់បងប្អូន ហើយអ្វីដែលខ្វះអត់បានគឺមីសួរយើងមានមីសួរមានសាច់ជ្រូកបីជាន់បន្តិចទៀតហើយសាច់ជ្រូកបីជាន់នឹងខ្ញុំដាក់តែពីរបីចំណិតតែប៉ុណ្ណោះបងប្អូនហើយយើងមានខ្ញីមានដើមខ្ទឹមហើយមានជីវ៉ាន់ស៊ុយហើយចំពោះជីវ៉ាន់ស៊ុយបងប្អូនអាចបុកជាមួយនឹងខ្ញីហើយនឹងខ្ទឹមសបើយើងហើយទុកមួយឡែកសិនទៅបងប្អូនយើងទុកចំអិននៅពេលក្រោយ ឥឡូវនេះយើងមកលាយទឹកសោះបើយើងសម្រាប់ធ្វើក្តាមអប់មីសួរតែម្ដងដំបូងខ្ញុំដាក់ប្រេងខ្យងទឹកស៊ីអ៊ីវស្ករសបើបងប្អូនហូបប៊ីចេងបងប្អូនដាក់បន្តិចទៅតែបើហូបទេមិនបាច់ដាក់ក៏បានដែរបន្ទាប់មកខ្ញុំប្រើម្សៅស៊ុបខ្នុរបន្តិចទៀតរួចហើយបន្ថែមជាមួយនឹងទឹកស៊ុបបើសិនជាបងប្អូនអត់មានទឹកស៊ុបទេបងប្អូនប្រើទឹកសបានអត់អីទេចំពោះមុខម្ហូបមួយមុខនេះអាចមានរសជាតិឆ្ងាញ់ដូចគ្នាការផ្សំគ
នហើយអញ្ចឹងខ្ញុំបន្ថែមជាមួយនឹងមីសួររបស់យើងនៅពេលដែលបន្ថែមមីសួររបស់យើងរួចហើយខ្ញុំគ្របទុកឲ្យទន់មីសួរបន្តិចសិនទើបយកទឹកសោះនោះមកស្រោចពីលើបន្ថែមទៀតនៅពេលដែលស្រោចទឹកសោះរួចហើយខ្ញុំយកដើមខ្ទឹមដែលខ្ញុំហាន់ប្រវែងបែបហ្នឹងបងប្អូនយកមកដាក់ពីលើមីសួររបស់យើងហ្នឹងហើយយើងគ្របទុកប្រហែលជា2-3 នាទីទេបងប្អូនមីសួររបស់យើងក៏ទន់បានល្អហើយឆ្អិនបានល្អបែបនេះឃើញថាក្តាមអប់មីសួរមួយមុខនេះមានភាពងាយស្រួលមែនទេនៅក្នុងការចម្អិនហើយក៏មានរសជាតិឆ្ងាញ់ថែមទៀតចំពោះរសជាតិក្តាមអប់មីសួររបស់យើងបងប្អូនយើងយករសជាតិឡមឡមមិនប្រៃពេកទេដូចយើងឆាមីសួរដែរអញ្ចឹងហើយបងប្អូនក៏អាចសាកល្បងចម្អិនក្តាមអប់មីសួរមួយមុខនេះអរគុណបងប្អូនចំពោះការតាមដានទស្សនានៅមុខម្ហូបមួយមុខនេះបងប្អូនកុំភ្លេចជួយ Like និង Share ចំពោះមុខម្ហូបមួយមុខនេះដើម្បីទទួលបានមុខម្ហូបថ្មីៗបន្ថែមទៀត